អាយយបងប្អូនទាំងអស់គ្នាបាទស្ងាត់ស្ងាត់ស្រាប់តែមានវត្តមានអតីតកីឡាករជើងខ្លាំងគឺកែវរំចង់បងប្អូនបាទកំពុងតែឈរមើលបាទសិស្សនៅក្លឹប KKIS ហើយបើក៏លេខទៅមើលកីឡាករច័ន្ទប៊ុនហ៊ឿនវិញគឺកំពុងតែប្រាប់ក្បាច់ស្និតបាទទៅដល់មិត្តរួមក្លឹបគឺកីឡាករ RS បងប្អូនបាទច័ន្ទប៊ុនហ៊ឿនមករយៈពេលចុងក្រោយនេះគឺកំពុងតែឡើងជើងមែនទែនអត់អាចនិយាយបានថាគាត់អាចវិលមកវិញបាទ 80% បងប្អូនអរគុណបាទហើយសូមបញ្ជាក់ថាកីឡាករកែវរំចង់គឺគាត់បានមកក្លឹប KKIS ហ្នឹងគឺដើម្បីតែវឹកហាត់បាទបណ្ដោះអាសន្នតែប៉ុណ្ណោះដើម្បីត្រៀមខ្លួនប្រកួតនៅខែ2ខាងមុខនេះបងប្អូនអរគុណបាទគឺមិនមានការចូលមកក្លឹបនេះជាផ្លូវការណានោះទេបងប្អូនអរគុណបាទឥឡូវនេះកុំឲ្យខាត់ពេលទៅទស្សនាវីដេអូបាទទាំងស្រុងបាទដូចតទៅបាទសូមអរគុណYeah.